ុំអឺចាស់តែក្បាត់ទៅមូដែរពីជើងចេញពីពាក់នេះបងអត់ទេថាពេញហាង2005ហាក់ទីម៉ាក់មិញមួយម៉ាក់ពេញនៅហាង2005អឺមិញមិញចេញពីពាក់អរេពីជើងស៊ីនចាហើយពីជើងនេះអីតំណាងអីបងជើងតំណាងឲ្យដៃសើដៃសើខ្លាចដៃសើខំអាបងអត់ដេកអីចុះໃສកោរ2005ដែរនេះហើយដឹងក្រងដឹកក្រែលហើយដឹកក្រែលដែរបាទហើយអត់ធូនទេពាក់ជើងនេះអត់ធូនទេអត់មិនជើងស្រាលដែរចាអូខេហើយໃສពាក់ជើងមកទៀតដៃពាក់មកឡើងឆាទៀតអីសាបាទសួស្តីបណិតណែមិញឃើញគ្រូសានពាក់ជើងដែរឃើញឈើជើងនេះពាក់ឯងបណិតអត់ទេអត់ទេមិញអត់ពីជើងដូចគ្នាមិញអត់ដឹងហ្មងទិញមួយម៉ានអឺ9ជើងអាមិញគ្រូសានថារបស់គាត់2005បាទមែនមែនមែនយករបស់គ្រូសានពាក់ឯងអត់ទេនិស័យនិស័យអូបណ្ឌិតថានិស័យបាទពាក់ពីជើងដូចគ្នាអាចឹងពេលថ្លឹងកឡោសុំសុំអាពីជើងនោះមកប៉ុះបាទអូខេបាទនិស័យអត់ណាត់គ្នាពាក់មកអញ្ចឹងហ្មងអត់ទេអូខេអូខេអូខេ